ថ្ងៃនេះយើងមានការពិសោធន៍ថ្មីមួយប៉ុណ្ណឹងមុនចូលដល់ចំណុចពិសោធន៍របស់យើងខ្ញុំមានសំណួរចង់សួរអ្នកគ្រូតាក់ទងជីវភាពរស់នៅដែរចា៎អ្នកគ្រូធ្លាប់ផ្លុំប៉ៃហ៎ធ្លាប់តាលេងប៉ៃចា៎អញ្ចឹងឧបករណ៍ដែលអ្នកគ្រូយកមកធ្វើហ្នឹងធ្វើរបៀបយ៉ាងម៉េចទៅជាឧបករណ៍ម៉េចទៅខ្ញុំធ្លាប់យកស្លឹកចេកធ្វើលោកគ្រូយកស្លឹកចេកហាយហើយរុំវាចារុំវាទៅអាផ្នែកម្ខាងនោះតូចហើយផ្នែកទៀតឲ្យធំហើយពេលខ្លះរុំហ្នឹងវែងពេលខ្លះរុំហ្នឹងខ្លីហើយដល់ពេលអ្នកគ្រូផ្លុំទៅយល់យល់យ៉ាងម៉េចដែរសូសំឡេងតែវាមិនចេញបើខ្ញុំមូវាឲ្យអាផ្នែកនោះអាវែងហើយអាផ្នែកខាងមុខនោះរៀងរីកធំហ៎សំឡេងហ្នឹងឬសូកឡកឡធំចឹងណាបាទធំឲ្យខ្លាំងបាទហើយចំពោះអាដែលមានប្រវែងវាខ្លីហើយមកវារីកតូចចាបើខ្ញុំមូអាប៉ៃស្លឹកចេកហ្នឹងវាខ្លីសំឡេងហ្នឹងឬសូស្រួយអូបាទចឹងថ្ងៃនេះយើងចូលដល់ពិសោធន៍របស់យើងតាក់ទងទៅនឹងសំឡេងរបស់យើងណាសូសំឡេងរបស់យើងអញ្ចឹងយើងមានដបជ័រហើយយើងដាក់ទឹកក្នុងហ្នឹងណាចា៎បាទហើយយើងទុកកម្ពស់ទំនេរបន្តិចហើយយើងមានបំពង់ជ័រនេះហើយអ្នកគ្រូអាចយកបំពង់ជ័រហ្នឹងយកមកដាក់ចូលហើយធ្វើការផ្លុំដោយយកបាទមាត់ម្ខាងនេះមាត់របស់អ្នកគ្រូយើងដាក់អឹបហើយធ្វើការផ្លុំហើយប្រែប្រួលកម្ពស់មើលតើសូវាដូចគ្នាដែរឬទេសំឡេងដែលយើងឮណាចា៎តើសូហ្នឹងមានកម្ពស់ដូចគ្នាដែរឬទេចា៎បាទអញ្ចឹងគ្រូសាកបងមើលខ្ញុំដាក់កំពង់ក្នុងទឹកនេះបាទដាក់កំពង់ទឹកទៅហើយខ្ញុំដកចុះឡើងដើម្បីឲ្យកំពស់ក្នុងទឹកហ្នឹងបាទកំពស់សសររបស់កំពង់ហ្នឹងប្រែប្រួលហើយអ្នកគ្រូព្រមជនិតចា៎បាទម្ដងវែងម្ដងខ្លីទៅណាបាទបាទខ្ញុំលើកឡើងឲ្យខ្ពស់ចេះផុតពីទឹកសូនឹងដូចរៀងស្រួយតូចជាងមុនណាលោកគ្រូវិញសាថ្មីមើលណាគ្រូបាទអ្នកគ្រូអាចញែកបានទេប៉ុណ្ណឹងចាបាទតែពេលតែលើកាន់តែខ្ពស់សូហ្នឹងខ្ញុំស្ដាប់ឮទៅដូចជាកាន់តែ color ចាហ្នឹងហើយបាទទៀបចាប៉ុន្តែនៅពេលដែលអ្នកគ្រូដាក់ឲ្យវាមួយជ្រៅកាន់តែស្រួយណាចាកម្ពស់ហ្នឹងកាន់តែខ្ពស់ចាព្រួយប្រវែងកំពុងតែលិចក្នុងទឹកហ្នឹងវាបាទខ្ពស់សូកាន់តែខ្ពស់ប្រវែងកំពុងខ្លីសសរកំពុងខ្លីប៉ុន្តែកំពស់សូខ្ពស់ចាបាទអញ្ចឹងយើងលើដូចជាស្រួយជាងមុនចាលោកគ្រូបាទអញ្ចឹងអ្នកគ្រូមានឆ្ងល់ទេមូលហេតុអីទៅចាខ្ញុំគិតដែរថាពេលខ្ញុំលើកអ្នកដៃខ្ញុំទាញដបនឹងចុះឡើងអញ្ចឹងណាបាទសំឡេងហ្នឹងទូចធំណាបាទទូចធំអញ្ចឹងនៅក្នុងនេះនៅពេលដែលអ្នកគ្រូធ្វើការផ្លុំយើងប្រើខ្យល់ហ្នឹងគឺប្រមាណដូចគ្នាទេចាប៉ុន្តែយើងកាលណាយើងបំរែបំរួលកម្ពស់សសរនេះគឺសំឡេងខុសគ្នាចាកាលណាកម្ពស់សសរទាបឬស្រួយបានន័យថាកម្ពស់សូវាខ្ពស់អញ្ចឹងហ្វ្រេកង់វាខ្ពស់ដែរចាកាលណាអ្នកគ្រូបំរែបំរួលកម្ពស់សសរនេះឲ្យកាន់តែខ្ពស់ផុតពីផ្ទៃទឹកអញ្ចឹងសូហ្នឹងឬ color ចាអញ្ចឹងកម្ពស់សូទាបអញ្ចឹងណាហ្វ្រេកង់វាទាបទេចាលោកគ្រូបាទបាទបាទអញ្ចឹងឥឡូវយើងមានការពិសោធន៍មួយទៀតដើម្បីឲ្យកាន់តែច្បាស់អញ្ចឹងយើងមានសម្ភារៈបំពង់ទយោបឺតរបស់យើងនេះចាហើយយើងធ្វើការកាត់ឥឡូវអ្នកគ្រូសាក់កាត់ឲ្យរៀងចេញមុខវាជាអសវេមុខអំពងនេះហើយបាទមុខអំពងហ្នឹងណាចាគ្រូកាត់មើលឲ្យចេញជាអសវេបាទបាទ
បាទមិនកាត់ឲ្យស្មើនេះទេបាទចាហើយអ្នកគ្រូសាក់ផ្លុំទៅមើលផ្លុំទាំងវែងអញ្ចឹងគ្រូបាទផ្លុំទាំងវែងសិនណាចាបាទបាទឥឡូវលើហើយអញ្ចឹងអ្នកគ្រូឥឡូវខ្ញុំជួយអ្នកគ្រូចុះអ្នកគ្រូផ្លុំទៅខ្ញុំសាក់កាត់កម្ពស់សសរហ្នឹងឲ្យកាន់តែខ្លីអូខ្ញុំជួយកាន់តែខ្លីបាទចិត្តផ្លុំឲ្យសំឡេងមានអារម្មណ៍យ៉ាងម៉េចដែរសូវាសូវាប្រែប្រួលបាទអត់ឮធំដូចមុនទេបាទកាលណាសសរនេះកាន់តែខ្លីសំឡេងកាន់តែស្រួយកាន់តែស្រួយបាទកម្ពស់សូកាន់តែខ្ពស់ព្រៃបងកាន់តែធំដែរចា៎បាទបាទបាទហើយមូលហេតុដែលអ្នកគ្រូផ្លុំវាទៅលើនេះដោយសារតែនៅក្បែរមាត់ពេលអ្នកគ្រូដាក់ចូលក្នុងមាត់ទៅផ្នែកសូវេនេះណាចា៎ដាក់ចូលក្នុងមាត់ទៅអញ្ចឹងកាលណាអ្នកគ្រូផ្លុំខ្យល់ទៅគឺធ្វើឲ្យមានសម្ពាធជាប់បបេមាត់ខាងក្នុងហ្នឹងគឺខ្សោយចា៎ប៉ុន្តែមាត់បបេមាត់យើងវាមានភាពយឺតអញ្ចឹងវាអាចធ្វើបង្កើតបានជាលំញយបានលំញយបានហើយវាបង្កើតបានជាសូចា៎ប៉ុន្តែវាអាស្រ័យនឹងប្រវែងបំពង់នឹងដែរចា៎បើបំពង់កាន់តែវែងសូនឹង color ចា៎បាទពោះសូទៀបបើបំពង់ខ្លីសូនឹងស្រួយមិនអញ្ចឹងចា៎បាទអញ្ចឹងអ្នកគ្រូសង្កេតឃើញទេចា៎យើងឃើញមើលនេះដូចជាខ្លុយរបស់យើងអញ្ចឹងបើខ្លុយសបនិមិត្តទេនេះចាអត់ដូចទេប៉ុន្តែយើងឃើញមានរុនវា2ចាហើយខ្ញុំចង់ឲ្យអ្នកគ្រូផ្លុំផ្នែកខាងនេះហើយយើងម្ដងយើងបិទរុននេះម្ដងយើងបិទរុននេះចាអញ្ចឹងខ្ញុំសួរអ្នកគ្រូនៅពេលយើងបិទរុននេះតើសសរយីបយើងវែងខ្លីវែងបាទបើយើងបិទរុននេះសសររបស់យើងខ្លីខ្លីឥឡូវយើងសាកមើលតើសូវាខុសគ្នាឬក៏ដូចគ្នាវែងមុនឬខ្លីមុនគ្រូបាទសាកវែងមុនចុះណាវែងមុនចុះអញ្ចឹងយើងបិទរុនខ្លីហើយរុនតូចខាងមុខបាទឥឡូវសាកខាងមិនដែរមួយណាលឺស្រួយជាងពេលខ្ញុំច្បាច់រុននេះនៅបាទអញ្ចឹងសសរនេះខ្លីចាសសរខ្លីលឺសំឡេងស្រួយជាងបាទអញ្ចឹងគឺអានោះកំពុងតោយខ្ញុំសាកផ្លុំកំពុងធំបានហ្នឹងចង់បានកំពុងធំមួយទៀតហ៎បាទសាកមើលតើអញ្ចឹងខ្ញុំប្រើខ្ញុំគប់នេះសិនណាបាទគប់ហ្នឹងបានសសរខ្លុយរបស់យើងវែងចាអញ្ចឹងយើងចាំស្ដាប់មើលតើសំឡេងវាធំឬក៏តូចបាទបាទបាទមិនណាអាចញែកបានទេណាចាបាទបើខ្ញុំផ្ទុកនេះសំឡេងចេញមកស្រួយស្រួយបាទបាទនេះណាកម្ពស់សូខ្ពស់ចាព្រៃកង់ខ្ពស់ចាប៉ុន្តែបើយើងផ្ទុកផ្នែកខាងនេះសសរវាវែងហើយសូវា color សូវា color កម្ពស់សូទៀបចាលោកគ្រូសូទៀបព្រៃកង់ទៀបដែរចាប៉ុណ្ណឹង